DAP Plus News សូមស្វាគមន៍ការបញ្ជាទិញតាមអនឡាញក៏មានហានិភ័យនៅការឆ្លងជំងឺ COVID-19 ផងដែរលោកអភិបាលរងសាលាយុតិធិភ្នំពេញបានបញ្ជាក់ថាការបញ្ជាទិញតាមអនឡាញក៏ជាកត្តាហានិភ័យនៅការឆ្លងជំងឺ COVID-19 ផងដែរនៅក្នុងប្រទេសកម្ពុជាលោកនួនផារ៉ាត់អភិបាលរងសាលាយុតិធិភ្នំពេញបានលើកឡើងនៅក្នុងសនសុទ្ធសារព័ត៌មាននៅព្រឹកថ្ងៃប្រហោះនេះថាកន្លងមកខ្ញុំឃើញបងប្អូនមួយចំនួនដែលកំពុងរស់នៅក្នុងតំបន់ហាមឃាត់បានធ្វើការកម្មង់តាមអនឡាញមានកាហ្វេតែគុជនិងសម្ភារៈមួយចំនួនទៀតចំណុចនេះបានធ្វើឲ្យមានការឆ្លងជំងឺ COVID-19 ដែរដូចជាឆ្លងតាមថវិកានិងសម្ភារៈក៏មានលោកអភិបាលរងក៏បានលើកឡើងផងដែរថាកន្លងមកលោកបានចុះសួរអ្នកដែលឆ្លងដោយពេលខ្លះគាត់និយាយថាมันបានទៅដែរតែគាត់ឆ្លង COVID តែគាត់បញ្ជាទិញសម្ភារៈហូបតាមអនឡាញលោកថាការបញ្ជាទិញតាមអនឡាញมันមានការហាមឃាត់ទេប៉ុន្តែត្រូវគិតអំពីកត្តាហានិភ័យពីការឆ្លងផងដូចជាបើសិនបើមានបញ្ហាទិញมันមានសុវត្ថិភាពហើយចាប់ឆ្លងគួរកុំទិញពិសេសនោះអ្នកដឹកយកមកឲ្យគួរគិតអំពីសុវត្ថិភាពគាត់ពីព្រោះថាมันអាចមើលឃើញទេមេរោគ COVID-19 សូមជម្រាបថាក្នុងអំឡុងពេលរដ្ឋាភិបាលបានសម្រេចបិទគប់នៅរាជធានីភ្នំពេញគេសង្កេតឃើញថាការបញ្ជាទំនិញតាមអនឡាញច្រើនគណៈពេលរដ្ឋាភិបាលអនុញ្ញាតឲ្យអ្នករកស៊ីតាមអនឡាញបានចូលយកសម្ភារៈឲ្យអ្នកនៅក្នុងផ្ទះដែលបិទគប់មួយរយៈកាលកន្លងមកនេះ